នេះគេហៅថាបាបកម្មតនហន់កម្មឡងមកវិញភ្លាមភ្លាមហ្មងបងប្អូនលួចនំគេចៃដន្យនេះអ្នកលក់នឹងលួចដែរបងប្អូនលួចលុយពូនឹងវិញអញ្ចឹងណាហើយខ្លួនឯងនេះធំអថាលួចនំគេបានតែក៏ពិតអត់ដឹងថាខ្លួនឯងហ្នឹងគេលួចលុយបាត់ទេបងប្អូនអាឡែងតអបាននំទៅពេលស្ទាបកប៉ាវមើលបាត់លុយបាត់មិនដឹងថាណាអ្នកលួចប្រយហ្នឹងកម្មពីណាពួកឲ្យខ្មែរនេះក៏ចោលឆក់ទូរស័ព្ទចឹងបងប្អូនឆក់ទូរស័ព្ទចំពូនេះមានកំភ្លើងមានណានេះអត់ហ៊ានរត់អីតែហ៊ានរត់ដឹងបាក់ជើងអញ្ចឹងដើរមកវិញមីមីហុចទូរស័ព្ទពូនោះស្មានហុចទូរស័ព្ទឲ្យមានណាបងប្អូនហើយឆក់តាំងកំភ្លើងហ្នឹងទៅបាត់ទៀត ឈឺចិត្តតិចអីឲ្យក្មេងបោកបានអ្នកគាត់អង្គុយនេះនឹងស្រាប់តែកូននោះមកវាធ្វើស្រើរត់ដូចយកទូរស័ព្ទចឹងនេះពូនឹងទៅស្ទាបមើលកូននឹងអស់ដៃមកថានេះមិនទូរស័ព្ទពូឯងខ្ញុំមិនបានយកណាទូរស័ព្ទនឹងសោះដល់ពេលពូនឹងគាត់គិតថាគាត់ច្រឡំខុសចឹងគាត់ស្ពះសំទោសអាឡែងទៅឲ្យសុំទៅកូននឹងលួចទូរស័ព្ទទៅបានដដែលមានណាចាញ់សើកូននឹងងាកមកឆាច់បាត់ទូរស័ព្ទបាត់ចឹងក្រោយចាញ់បោកក្មេងដដែល លេងអាក្រក់ម្លឹងម្លឹងអ្នកណាគេមិនខឹងលោកអើយបងប្អូនអង្គុយញ៉ាំទឹកដោះគោស្រស់សុកសុកលេងស្រាប់តពូពីរអ្នកនេះមកយកអាស័យមកសឹកអីធ្វើបាបគាត់ចេះអ្នកគ្នាលេងអីតំណើបតំណើបចឹងទេអូចាំបាត់ហើយឲ្យតម៉ាក់ម៉ាក់ហ្នឹងអាលុំមកលាយខ្ទេចឲ្យប្រាប់ឲ្យតែកុំឲ្យដាក់ចូលនៅសល់ហើយចឹងអាមានណាអាភ្នែកចងាវហ្នឹងមកជុំឲ្យងុំដាក់ជ្រុលពីល្ងាចទៀតចាក់ប្រេងហ្នឹងមានចូលឡានអីណាចាក់ខុសចេះតែលោកដៃស្ទាបមើលអត់ឃើញសោមចឹងចាក់អស់មកកណើមិនកុំពេញ នេះជាមុខជនបង្កបងប្អូនហើយគឺថាថតបានស្ដែងស្ដែងតែម្ដងខំហែកឡានហ្នឹងឡើងដាច់អាយ៉ាយាយខ្ទេចបងប្អូនតើជាកំហុសអ្នកណាបងប្អូនហើយកំហុសឆ្កែហ្នឹងឬក៏កំហុសសត្វកដោបងប្អូនគឺវាខំហែកឡានហ្នឹងដោយសារតែវាតាមចាប់សត្វកដោហ្នឹងវានៅក្នុងឡានហ្នឹងបងប្អូនវារត់ពួននៅក្រោមឡានណានេះគឺជាថ្ងៃសយរបស់ម្ចាស់ឡានហ្នឹងបងប្អូនកដោហ្នឹងអញ្ចឹងទៀតវាពួនណាមពួនវាទៅពួនក្រោមឡានហើយឆ្កែហ្នឹងវាចិត្តសឿងទៀតវាទៅខំហែកឡានគេហ៎ ពូម្នាក់នេះគាត់ផឹកទឹកហើយគាត់អាឡែងទៅមើលជ្រូកមើលគេលេងណាអ្នកដាក់ដបទឹកគេកូននេះដូចជ្រូកបាបវីកូននោះវាប៉ាន់ទៀតវាយកកែបអូកមកពីណាប៉ុណ្ណាណៃដាក់ក្នុងដបពូនោះផឹកអស់មកក្អឹកដល់ពេលផឹកលើកទី2មិនដឹងថាកែបនៅក្នុងនោះឡើងប៉ុណ្ណាណៃបកែលក់ស្ងាត់ពេកមានតែចាប់បខំភ្ញៀវអញ្ចឹងនេះនេះកំពូអ្នកលក់ហ្មងប៉ុន្តែចៃដន្យនេះភ្លេចគិតតែហាងខ្លួនឯងនឹងបើកលក់តែកៅអៅស្រីលេងចាប់ភ្ញៀវប្រុសចូលបងប្អូនចែងមកវិញមានណាលីករ៉ូបស្រីបាទ លើលោកនេះប្រហែលមានតែមួយនឹងទេបងប្អូននេះគាត់ចេះរនឹកឃើញគឺថាឆ្នៃបដិតែប្លែកខុសគេបរោយណាគាត់យកអាសពវៀនកង់ឡានអាធំធំនេះបងប្អូនគាត់យកមកឆ្នៃធ្វើខោធ្វើអាវធ្វើអាស្នាប់ដៃធ្វើស្រោមធ្វើអីដូចអារបៀបដូច hero ប្លែកប្លែកណាគ្នាអីក៏ទៅប្រសពមែនណាក៏ប៉ុន្តែមើលទៅដូចជើងគាត់កោងណាគ្នាប៉ុន្តែមិនមែនកោងជើងគាត់ណាដោយសារតែអាពវៀនកង់ឡាននឹងវាកោងចឹងហ៎ នេះគឺជាសកម្មភាពវីដេអូយកចេញពីកាមេរ៉ាសារភាពណាបងប្អូនចឹងមកថាអ្នកដឹងមិនដឹងអ្នកដឹងដឹងតែជេរពូម៉ូតូកង់3នឹងហ្មងនេះគឺគាត់អត់ទាន់បានបុកទេបងប្អូនតែយាយនឹងខូចបងប្អូនគាត់ទៅពូនឹងមកចិត្តគឺគាត់ធ្វើដួលហ្មងបងប្អូនហើយដួលមកខ្ញុំងុំបកាច់បកិនពេញនឹងចឹងណាចឹងមិនថារឿងអីក៏ដោយកុំស្ដាប់តែមួយខាងហើយមើលឃើញតែមួយជ្រុងយកកាត់សេចក្តីចឹងណាបងប្អូននេះត្រូវមើលឲ្យជាក់ដូចក្នុងវីដេអូនឹងចឹងគឺយាយនឹងខូចខ្លាំងមែនតើបងប្អូនគាត់ធ្វើអញ្ចឹងដើម្បីទាមទារឲ្យពូនឹងសងសំណងគាត់អីចឹងពូនឹងក៏គាត់មិនដឹងធ្វើម៉េចគាត់ក៏មិននិយាយអីទេបងប្អូនគាត់ដឹងតែយាយនឹងខូចពេលអញ្ចឹងគាត់មិនដឹងធ្វើម៉េចគាត់ចោះមកអង្គុយលើនេះចុចទូរស័ព្ទធ្វើមិនដឹងទេបងប្អូនហើយក៏អត់មានណាគេល្វីល្វល់មួយគាត់ដែរ នេះបងប្អូនគេដើររកថ្មគុជត្បូងធម្មជាតិណាបងប្អូនចឹងមកថាអ្នកចេះនិងអ្នកមិនចេះគឺខុសគ្នាអញ្ចឹងបើយើងអត់ដឹងយើងអត់ចេះហ្នឹងគឺថាថ្មនេះគេថាដុំថ្មធម្មតាតែសម្រាប់គេអ្នកដឹងគេអ្នកចេះវិញគឺគេដឹងថារបស់ហ្នឹងមានតម្លៃបើយើងវិញដឹងថាអត់តម្លៃដឹងតែដុំថ្មធម្មតាតែគេនេះយកមកច្នៃខ្លះជារបស់មានតម្លៃបានណាគឺគេមានប្រដាប់ស្ទង់គេបងប្អូនគេយកស្ទង់ចុះស្ទង់ឡើងគេស្ទង់មកពី3ដងដើម្បីឲ្យជាក់លាក់អញ្ចឹងណាតែតែគេឆ្កល់ដុំថ្មហ្នឹងមកបងប្អូនហើយក្នុងដុំថ្មគឺនឹកស្មានមិនដល់បងប្អូនដូចត្រូវកំណត់ចឹងបងប្អូនហើយអ្នកទាញចេញមកបងប្អូនហើយញាក់សាច់គឺថាអាត់អាត់អីគេដុំថ្មត្បូងអាត្បូងពណ៌បៃតងបងប្អូនអូយលយមែនតើស្អាតណាស់បងប្អូនអ្នកដឹងមិនដឹងអ្នកមិនដឹងដឹងតែជឿស្ដោហើយបងប្អូនគឺគេលបូតខ្សែបៃជើងចែកគេគ្រាន់តែលាស់ចុះលាស់ឡើងគេចងបានឡើងស្អាតឆោគេធ្វើមិនបានគេចេះចសិលគេចេះសៀកមែនក៏ពិតមែនទេបងប្អូនគឺគឺថាល្បិចគេខ្ពស់ខ្លាំងមែនតែនបងប្អូននេះគឺគេមានអាខ្សែចងខ្សែបៃជើងចេះបងប្អូនខ្សែយឺតចេះគេលាក់ក្នុងជើងខាមកគេដាក់សើកចូលក្នុងកប៉ៅបងប្អូនកប៉ៅគេលហើយគេទាញបានអញ្ចឹងណាគេនេះគេធ្វើបលៀនចេញចេះមកដើម្បីឲ្យដូចខ្សែបៃជើងលបូតអញ្ចឹងណាបងប្អូនឥឡូវក៏ពិតត្រូវបានបែកធ្លាយនេះបងប្អូនឥឡូវគេធ្វើ style អាលាស់អាលាស់ដូចចងអញ្ចឹងក៏ពិតគឺអាលាស់អញ្ចឹងបដាគេហូតខ្សែឡើងលើបដាក៏ពិតអាខ្សែនោះគេចងរួចជាស្រេចហ្នឹងនេះគឺជាកន្លឹះស្វែងរកមុខស្កុតណាបងប្អូនសម្រាប់បងប្អូនណាដែលដាក់ស្កុតទៅច្រឡំដៃអត់បានទុកមុខស្កុតអីចឹងស្វែងរកអត់ឃើញអីអាចធ្វើវិធីនេះបានបងប្អូនដូចយកស្វែងមកគូគូបែបនេះមកវានឹងចេញធ្នេមុខស្កុតមកបងប្អូនគឺស្រួលខ្លាំងមែនតើនេះគឺជាតិចនិកឆ្នៃស្កុតណាបងប្អូនដែលយើងមិនបាច់ចាំមានកវិតមានកត្រៃមានស្អីស្អីតាមខ្លួនសម្រាប់កាត់ផ្ដាច់ស្កុតទេបងយកតែដែកលួសមកចងបែបនេះដូចអាស្កុតដែលយើងមានមុខសម្រាប់កាត់ផ្ដាច់បងប្អូននេះធ្វើចេះមកគឺស្រួលខ្លាំងមែនតើ